ឈានទៅមុខឬក៏ត្រូវឈប់ទឹកនឹងបើពីបាក់នឹងស្រឡាញ់គ្នាយ៉ាងនឹងតើនឹងអាចទៅមុខរួចទៀតទេឆ្ងល់ថាមិនដេចពេលខ្លះធ្វើដូចអារម្មណ៍នឹងរូបបងខ្លាំងពីខ្លះធ្វើដូចមិនអើទេឬក៏ពេលដងស្ងួនអូននៅស្ទាក់ស្ទើរទៀតនឹងប្រុសអ្នកនោះអូនឆ្លើយមកក៏មិនចង់ឃើញអូនចោលគេព្រោះបងក៏មិនចង់ខ្លាចខ្លួនដនដាមសង្សារគេមិនញញើតនឹងទឹកភ្នែកទេមានមេសុខចិត្តឈឺចាប់ស៊ូបែកក្នុងឈើសំរត់ទឹកភ្នែកចិត្តសងវែកប្រាប់ឲ្យអូនថែគេបងមិនស័ក្តិសមឲ្យស្រួលក្បត់នឹងរូបគេទេមានស្នេហ៍ត្រឡប់ក្រចោគេឈឺបងណាក៏ដឹងច្បាស់បងឈឺណាស់តែបាត់បងអូនដូចគ្នាតែបេះដូងមួយនេះមិនអាចឲ្យស្រស់ពុំងារមានឈ្មោះស្រីក្បត់ព្រោះបងសុំតតែមួយជំហានតាហេតុអ្វីមិនណាឈានទៅមុខបានឬក៏ត្រូវឈប់ត្រឹមនឹងបើពីបាក់នឹងស្រឡាញ់គ្នាយ៉ាងនឹងតើនឹងអាចទៅមុខរួចទៀតទេឆ្ងល់ថាមិនដេចពេលខ្លះធ្វើដូចបារម្ភនឹងរូបបងខ្លាំងពីខ្លះធ្វើដូចមិនអើទេឬក៏បែដងស្ងួនអូននៅស្ទាក់ស្ទើរទៀតនឹងប្រុសអ្នកនេះអូនឆ្លើយមកក៏មិនចង់ឃើញអូនចោលគេព្រោះបងក៏មិនចង់ខ្លាចខ្លួនដនដាមសង្សារគេមិនញញើតនឹងទឹកភ្នែកទេមានមេសុខចិត្តឈឺចាប់ស៊ូបែកក្នុងឈើសំរត់ទឹកភ្នែកចិត្តសងវែកប្រាប់ឲ្យអូនថែគេបងមិនស័ក្តិសមឲ្យស្ងួនក្បត់នឹងរូបគេទេមានស្នេហ៍ត្រឡប់ក្រចោគេឈឺបងណាក៏ដឹងច្បាស់បងឈឺណាស់តែបាត់បងអូនដូចគ្នាតែបេះដូងមួយនេះមិនអាចឲ្យស្រស់ពុំងារមានឈ្មោះស្រីក្បត់ព្រោះបងគេបាត់មិនបងមកក្រៅដឹងខ្លួនហើយថាបងណែនជ្រែកគ្មាននរណាអាចញញឹមមានតែអ្នកសម្រាប់ទឹកភ្នែកស៊ូបែកក្នុងឈើសំរត់ទឹកភ្នែកចិត្តសងវែកប្រាប់ឲ្យអូនថែគេបងមិនស័ក្តិសមឲ្យស្ងួនក្បត់នឹងរូបគេទេមានស្នេហ៍ត្រឡប់ក្រចោគេឈឺបងណាក៏ដឹងច្បាស់បងឈឺណាស់តែបាត់បងអូនដូចគ្នាតែបេះដូងមួយនេះមិនអាចឲ្យស្រស់ពុំងារមានឈ្មោះស្រីក្បត់